ជម្រាបសួរពុកម៉ែបងប្អូនក៏ដូចជាប្រជាកសិករទាំងអស់គ្នាជួបជាមួយខ្ញុំបាទទៀតហើយវាសនាជាទីប្រឹក្សាផ្នែកលក់ប្រចាំត្រាក់ទ័រ John Deere សាខាខេត្តបន្ទាយមានជ័យអញ្ចឹងថ្ងៃនេះខ្ញុំសូមធ្វើការណែនាំតាក់ទងនឹង model 5065e ស៊េរីថ្មីជូនពុកម៉ែបងប្អូនឲ្យបានដឹងទាំងអស់គ្នាថាស៊េរីថ្មីនេះយើងបំពាក់ជាមួយនឹងអ្វីខ្លះអញ្ចឹងទស្សនាទាំងអស់គ្នាពុកម៉ែបងប្អូនតាក់ទងនឹងលក្ខណៈពិសេសទី1ដែល model 65e ស៊េរីថ្មីគឺយើងបំពាក់ជាមួយនឹងកុងទ័រ digital ស៊េរីថ្មីពុកម៉ែបងប្អូនណាបាទអញ្ចឹងទស្សនាទាំងអស់គ្នាថាវាប្លែកប៉ុណ្ណាអញ្ចឹងតើតើនឹងកុងទ័រ digital នេះដែរគឺយើងបំពាក់ទំនើបជាងមុនពុកម៉ែបងប្អូនណាបាទគឺងាយស្រួលក្នុងការមើលគីឡូនៅពេលដែលបងប្អូនក៏ដូចជាអ្នកបើកបរគាត់ធ្វើការជិះគឺយើងអាចដឹងពីល្បឿននៃត្រាក់ទ័របាទគីឡូម៉ែត្រក្នុង1ម៉ោងអញ្ចឹងងាយស្រួលខ្លាំងមែនទែន ចំណុចពិសេសទី2គឺយើងបំពាក់ជាមួយនឹងដុំ Chendeling ដែលហៅថាដុំដែលយើងជាប់ជាមួយផ្កាយរណបអញ្ចឹងងាយស្រួលក្នុងការតាមដានត្រាក់ទ័ររបស់បងប្អូនក៏ដូចជាងាយស្រួលក្នុងការពិនិត្យទៅលើបញ្ហាកំហុសផ្សេងៗនៅក្នុងម៉ាស៊ីនអញ្ចឹងនៅពេលមានបញ្ហាអ្វីមួយគឺយើងអាច scan ជាមួយនឹងទូរស័ព្ទដៃបានបាទចំណុចពិសេសទី3គឺតកតនឹងសោគឺយើងអាចកាច់ ឆេះនិងផលិតបាន auto បាទលោកម៉ែបងប្អូនគឺកំណត់ខ្លាំងមែនទែនចឹងនេះជាប្រភេទសោស៊េរីថ្មីចឹងងាយស្រួលក្នុងការកាច់បញ្ឆេះនិងកាច់ផលិតបាទតើតើនឹងចំណុចពិសេសចុងក្រោយទី4គឺតើតើនឹងដុំដីគឺយើងរចនាមកខ្លីជាងមុនហើយយើងមានគម្របការពារធូលីដីនិងទឹកបានល្អជាងមុនបាទហើយនឹងងាយស្រួលជួសជុលផងដែរជាចុងក្រោយក៏សូមអរគុណដល់ពុកម៉ែបងប្អូនដែលទស្សនាវីដេអូមួយនេះកុំភ្លេចជួយចែករំលែកក៏ដូចជាជួយ share ទាំងអស់គ្នាបាទហើយមួយវិញទៀតពុកម៉ែបងប្អូនដែលមានតម្រូវការចង់បានត្រាក់ទ័រគ្រប់ model បាទពុកម៉ែបងប្អូនអាចអញ្ជើញមកទីតាំងហាងយើងបានដែលមានអាសយដ្ឋានស្ថិតនៅភូមិចកសង្កាត់ព្រះពលាក្រុងសិរីសោភ័ណខេត្តបន្ទាយមានជ័យបាទអរគុណច្រើនជួបគ្នាក្នុងវីដេអូក្រោយទៀត ត្រាក់ទ័រ John Deere ជាទំនុកចិត្តរបស់លោកអ្នក។